ក៏ណាជាបឋមខ្ញុំបកណាសុំក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យកែទាំង3មានពុទ្ធពុទ្ធឈួរនិងព្រះសង្ឃដែលជារតនៈដ៏ដ៏ឧត្តមនៅក្នុងពុះនិងសូមក្រាបថ្វាយបង្គំចំពោះប្រទេសរានធិរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរពុទ្ធបរិស័ទប្រុសស្រីទាំងអស់កណ្ដាលនៅក្នុងផ្សែអត់នេះយើងនឹងសិក្សាបន្តតេតតងទៅនឹងអបាយមុខព្រះថាជាហេតុនាំឲ្យសេចក្តីវិនិច្ឆ័យឬក៏ជាប្រធាននៃសេចក្តីវិនិច្